ចាសសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនេះខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាក្រោយជួបជុំភ្លៀងយុធរដ្ឋាងើបមកវិញយ៉ាងរឹងមាំជាបើកចំនួនថ្មីកំពុងកកកប្រុសមានប្តីជួយជ្រោមជ្រែងចាកាលពីមួយរយៈមុនប្រិយមិត្តភ័ក្ដិច្រើនបានជ្រាបខ្លះៗថាយុធរដ្ឋាជានឹងលោកឃុំប៉ុណ្ណដែតបានជួបបញ្ហាចាធ្ងន់ធ្ងរក្នុងមុខរបររកស៊ីរហូតដល់តារាស្រីរូបនេះបង្ហោះសារត្អូញត្អែលើបណ្ដាញសង្គមប្រថាបញ្ហាចានោះធ្ងន់ធ្ងរដល់ថ្នាក់ចាត្រូវឡើងតុលាការផងចាប៉ុន្តែក្រោយមកចាក៏មានដំណោះស្រាយធ្វើឲ្យអ្នកនាងនឹងគ្រួសារចាត្រឡប់មកនៅស្ថានភាពធម្មតាដូចកាលពីមុនវិញចាបន្ទាប់ពីឆ្លងកាត់ព្យុះភ្លៀងដ៏ធំមួយនេះចាយុធរដ្ឋាចាបានដឹកដៃស្វាមីបណ្ដូលចិត្តប្រឡូកក្នុងវិស័យសិល្បៈចាលក្ខណៈលោកឃុំប៉ុណ្ណដែតចាបានឃ្លាតឆ្ងាយពីវិថីចាចម្រៀងអស់ជាង10ឆ្នាំមកហើយនោះចាលើពីនេះកំពូលតារាស្រីខាងលើចាក៏បានបង្កើតមុខរបរថ្មីមួយទៀតចាគឺលក់គ្រឿងអលង្ការតាមអនឡាញចាដែលបច្ចុប្បន្នចាឃើញថាមានសន្ទុះនៃការគាំទ្រច្រើនគួរសមពីអតិថិជនចាជាមួយនឹងមុខរបរថ្មីដែលវាប្រៀបដូចជាការចាប់ផ្ដើមចាជីវិតថ្មីរបស់យុធរដ្ឋាក្រោយឆ្លងកាត់ភ្លៀងផ្គរដ៏ធំលើកនេះចាដំណើរការទៅយ៉ាងរលូនចាក៏មានការចូលរួមចាជួយជ្រោមជ្រែងយ៉ាងពេញទំហឹងចាពីលោកឃុំប៉ុណ្ណដាដែលជាស្វាមីផងដែរចាដោយតារាស្រីរូបនេះបានបង្ហោះសារអរគុណស្វាមីជារឿយៗចានៅលើករណី Facebook ចាទោះបីជួបបញ្ហាជីវិតខ្លាំងកម្រិតណាចាមហាជនអ្នកគាំទ្រចាបានកោតសរសើរពីភាពតស៊ូចាប់ដៃគ្នាឆ្ពោះទៅមុខចារបស់ប្តីប្រពន្ធអ្នកសិល្បៈមួយគូនេះខ្លាំងណាស់ចាដែលនៅតែរក្សាការអត់ធ្មត់ចាប្រឹងប្រែងតស៊ូដើរទៅមុខជាមួយគ្នាជានិច្ចចាចាតបតខ្លឹមសារព័ត៌មានខ្លីនេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា